ថ្ងៃនេះមកចែករំលែកជាមួយនឹងវិធីធ្វើម្ហូបងាយៗបងប្អូនហើយគ្រឿងផ្សំក៏តិចដែរដូចបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងគឺយើងមានជាមួយនឹងសាច់គោដែលខ្ញុំជ្រើសជាមួយនឹងសាច់ដែលផុយចាហើយមានជាមួយនឹងខាត់ណាចាដើមខាត់ណានេះគឺខ្ញុំបានសកហើយលាងទឹកស្អាតរួចរាល់ហើយចាខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមចារួមជាមួយនឹងមីស្រស់ឬក៏យើងហៅថាមីគីឡូបងប្អូនចាដែលគេច្រើនទៅធ្វើលក់នៅរដូវបុណ្យភ្ជុំបិណ្ឌពេលចូលឆ្នាំឬក៏ពេលសែនព្រេននេះផ្សេងៗអញ្ចឹងទៅណាអញ្ចឹងសម្រាប់គ្រឿងផ្សំធ្វើម្ហូបមួយមុខនេះគឺមានតែប៉ុណ្្នឹងទេហើយយើងបន្ថែមជាមួយនឹងគ្រឿងទេសផ្សេងៗដូចជាទឹកត្រីស្ករប៊ីចេងម្សៅស៊ុបប្រេងខ្យងអីចឹងណាបងប្អូនសម្រាប់ធ្វើម្ហូបចាឥឡូវនេះគឺខ្ញុំយកដើមខាត់ណារបស់យើងមកចិតរៀងបឆាហើយក៏រៀងស្ដើងល្មមដែរអញ្ចឹងណាបងប្អូនចាយើងបន្តចិតខាត់ណាយើងរហូតដល់តែអស់ទៅទើបយើងយកវាទៅស្រុះចាឲ្យសម្រាប់បងប្អូនដែលចូលចិត្តในការចែករំលែកកុំភ្លេចជួយចា follow page ក៏ដូចជា subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងចាឥឡូវនេះទឹកគឺខ្ញុំបានដាំពុះហើយខ្ញុំបានចាក់ជាមួយនឹងប្រេងឆាចូលបន្តិចដើម្បីឲ្យបន្លែរបស់យើងនៅមានពណ៌ស្រស់ល្អបន្ទាប់មកគឺខ្ញុំចាក់ជាមួយនឹងដើមខាត់ណាដែលយើងបានចិតរួចរាល់នេះគឺដាក់ស្រស់តែមួយផ្លែតទេបងប្អូនខ្ញុំក៏ស្រង់វាឡើងមកវិញឥឡូវនេះខ្ញុំមកចាប់ផ្ដើមហាន់ជាមួយនឹងសាច់គោរបស់យើងជាចំណិតរាងស្ដើងល្មមដើម្បីឆាសាច់គោនេះគឺផុយល្អមែនតើបងប្អូនចានៅពេលដែលឆាឆ្អិនយើងយកមកញ៉ាំគឺផុយខ្លាំងតែម្ដងចាអញ្ចឹងបន្ទាប់ពីហាន់សាច់គោអីរួចរាល់អស់ហើយឥឡូវនេះយើងមកចាប់ផ្ដើមឆាមីរបស់យើងតែម្ដងវិធីឆាគឺដូចតែគ្នាទេបងប្អូនចាដំបូងគឺយើងត្រូវដាក់ខ្ទះឲ្យក្ដៅចាក់ប្រេងឆាចូលចានៅពេលដែលប្រេងឆាយើងក្ដៅហើយទើបខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសរបស់យើងចូលបំពងវាឲ្យឈ្ងុយអញ្ចឹងណាបងប្អូនចាបន្ទាប់ពីយើងបំពងខ្ទឹមសឈ្ងុយហើយទើបខ្ញុំចាក់ជាមួយនឹងសាច់គោរបស់យើងចូលឆាសម្រាប់ការឆានេះផងដែរគឺខ្ញុំអត់នៅរំងាស់សាច់គោឲ្យវាឆ្អិនជ្រុលពេកទេចាខ្ញុំមើលតែសាច់របស់យើងរៀងចាមកស្អិនសពល្មមគឺខ្ញុំចាប់ផ្ដើមប្រើជាមួយនឹងគ្រឿងទេសចូលតែម្ដងណាបងប្អូនចាបើសិនជាយើងទុកដល់សាច់ឆ្អិនជ្រុលពេកគឺវាបាត់បង់រសជាតិចាអញ្ចឹងគឺខ្ញុំចាប់ផ្ដើមជាមួយនឹងការដាក់គ្រឿងទេសមានដូចជាស្ករសប៊ីចេងម្សៅស៊ុបចាហើយក៏បានបន្ថែមជាមួយនឹងប្រេងខ្យងចាដាក់ជាមួយនឹងទឹកត្រីចូលដែរណាបងប្អូនហើយក៏បានបន្ថែមជាមួយនឹងទឹកម្ទេសចូលជាមួយគ្នាផងដែរហើយយើងចាប់ផ្ដើមចាឆាត្រឡប់ទៅត្រឡប់មកគ្រឿងនិងសាច់របស់យើងឲ្យវាសព្វចូលគ្នាហើយបងប្អូនធ្វើការភ្លក់មើលឲ្យហើយក៏បានចាឬក៏ចាំយើងដាក់បន្លែហើយចាំយើងភ្លក់ក៏បានដែរចាសម្រាប់ការភ្លក់នេះគឺយើងប្រើគ្រឿងឲ្យរៀងដិតបន្តិចទៅដើម្បីនៅពេលដែលយើងដាក់មីទៅគឺវាល្មមរសជាតិណាបើសិនជាបងប្អូនឆារសជាតិរៀងស្រាលពេកគឺពេលដែលយើងដាក់មីទៅធ្វើឲ្យម្ហូបរបស់យើងសាបតែម្ដងអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងបន្លែចូលហើយយើងឆាបន្លែតែមួយផ្លែតដូចគ្នាដោយសារតែបន្លែគឺយើងបានស្រុះហើយអញ្ចឹងណាហើយខ្ញុំក៏បានបន្ថែមទឹកបន្តិចដើម្បីឲ្យការឆារបស់យើងនេះកុំឲ្យវាស្ងួតឬក៏វាកកពេកអញ្ចឹងណាបងប្អូនចាបន្ទាប់ពីឃើញថាចាទឹកដែលយើងបានថែមនឹងគឺបានពុះហើយអញ្ចឹងចាឆារបស់យើងគឺបានពុះហើយខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងមីរបស់យើងចូលទាំងអស់តែម្ដងសម្រាប់មីនេះគឺខ្ញុំប្រើចំនួនតែកន្លះគីឡូទេបងប្អូនចាអញ្ចឹងគឺយើងចាប់ផ្ដើមច្បល់មីហើយនឹងគ្រឿងសាច់ដែលយើងបានឆាមុនហ្នឹងគឺយើងឆាវាត្រឡប់មកឲ្យបានសព្វចូលគ្នាអញ្ចឹងណាចាបន្ទាប់ពីមើលទៅមកល្មមឆ្អិនហើយគឺយើងអាចបិទភ្លើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមចូលគឺជាការស្រេចណាបងប្អូនសម្រាប់វិធីធ្វើគឺងាយស្រួលមែនតើចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា